ដោយឡែកលោកអបនាយករដ្ឋមន្ត្រីសខេងរដ្ឋមន្ត្រីក្រសួងមហាផ្ទៃកាលពីថ្ងៃសមិញបានដឹកនាំប្រតិភូរបស់លោកទៅបំពេញទស្សនកិច្ចនៅវៀតណាមរយៈពេល 3 ថ្ងៃដំណើរទស្សនកិច្ចនេះធ្វើឡើងជារៀងរាល់ឆ្នាំដើម្បីពិនិត្យមើលកិច្ចព្រមព្រៀងរវាងប្រទេសទាំងពីរដែលបានចុះហត្ថលេខាកន្លងមកជាដំណើរទស្សនកិច្ចដែលធ្វើឡើងក្រោយពីកម្ពុជាប្រគល់ទីសាមសិបប្រាំបីឆ្នាំនៃជ័យជំនះលើរបបកម្ពុជាប្រជាធិបតេ
ในขั้นพิธีสมโพธิ์ได้ป้าป้าเจ็บป่วยขณะกระเวียงกระทรวงสาธารณสุขชีวิตนามเนื้อกระทรวงมาพัฒนาการปูชีพงบ่ายยุ่งตามการจบสายระบบสารพลเมืองเวียดนามเวียดนามนิวส์ลูกสอกเฮงขนมจุ่มนุ๊กจมูกถนัดดักนอมจวนขบวนเวียดนามบานทลายท้าดำนาตุสนาการระบบลูกหนุ่มปีนี้คือจีออกกะดำใบบังห้างกิจการดังก้นจมูกเวียดนามเนื้อปวดเวียดนามได้บานรบบักปฏิกรรมปูชีเจ้งปีระบบขมายกระห้องลูกสอกเฮงเป็นเจ้าท่าบักเมียทั้งไงเจ้จมเนียกลำปีเมียกรามอีปอนประมุ่นเจ
ពីនិតច្រកទ្វីអន្តរជាតិត្រពាំងក្រៀលនៅក្នុងលោកធំលូនស៊ីសូលីនាយករដ្ឋមន្ត្រីឡាវការពីថ្ងៃម្សិលមិញបានលើកឡើងពីការឯកភាពគ្នាអនុញ្ញាតឲ្យប្រជាពលរដ្ឋរស់នៅតាមព្រំដែនប្រើប្រាស់បានសម្រាប់ជាឯកសារផ្លូវការនៅក្នុងការឆ្លងកាត់ព្រំដែនចាប់ពីខែមករាឆ្នាំ2017នេះតទៅលោកហ៊ុនសែនក៏បានជំរុញឲ្យសមាជិកនិងអាជ្ញាធរមូលដ្ឋាននៅតាមបណ្ដោយព្រំដែនកម្ពុជាឡាវបន្តសហការគ្នាបានល្អដើម្បីទប់ស
ដែលបានបង្ហាញពីភាពបរាជ័យនៃគោលនយោបាយនាំអង្គរចេញមួយលានតោនហេងឧត្តម នៅកម្ពុជាមានក្រុមហ៊ុនឯកជនចំនួន 85 ក្រុមហ៊ុនដែលរកស៊ីនាំអង្គរចេញទៅលក់នៅបរទេសទីផ្សារនាំអង្គរចេញរបស់កម្ពុជាគឺមានប្រទេសចំនួន 63 គឺមហាអាស៊ីចិនឈរនៅលំដាប់លេខ 1 ទី 2 ប្រទេសបារាំងហើយទី 3 ប៉ូឡូញជាដើមបើទោះបីជាមានក្រុមហ៊ុនឯកជននាំចេញនិងប្រទេសទទួលទិញច្រើនដូចនេះក្តីកម្ពុជានៅតែបន្តបរាជ័យចំពោះការអនុវត្តគោលនយោបាយនាំអង្គរចេញមួយលានតោនក្នុងមួយឆ្នាំនៅឆ្នាំ 2015 គឺបរាជ័យម្ដង
ចំពោះភាពបរាជ័យនៃគោលនយោបាយរបស់រដ្ឋាភិបាលនេះលោកហ៊ុនឡាអនុប្រធានសហព័ន្ធស្រីអង្គការកម្ពុជាពន្យល់ថាគឺមកពីបញ្ហាខាងក្រៅនិងបញ្ហាខាងក្នុងចំពោះទស្សនវិជ្ជាខាងក្រៅគឺប្រទេសជិតខាងនិងប្រទេសផលិតអង្គដទៃទៀតបានបញ្ចុះតម្លៃអង្គដោយសារតែបញ្ហានយោបាយនិងសេដ្ឋកិច្ចចំណែកបញ្ហាខាងក្នុងប្រទេសវិញគឺកម្ពុជាជួបបញ្ហាដឹកជញ្ជូន កង្វះហេដ្ឋារចនាសម្ព័ន្ធបញ្ហានៅក្នុងការប្រមូលទិញដំណើរការផលិតកម្មក៏ត្រូវចំណាយច្រើនរាប់ទាំងថ្លៃសាំងអគ្គិសនីនិងដឹកជញ្ជូនហើយនឹងគ្មានម៉ាស៊ីនសម្ងួតជាដើមនេះបើតាមសេចក្តីពន្យល់របស់អនុប្រធានសហព័ន្ធស្រីអង្គការកម្ពុជាទន្ទឹមនឹងនេះអ្នកជំនាញផ្សេងទៀតពន្យល់ពីភាពបរាជ័យនៃគោលនយោបាយនាំអង្គជិញមូលៀនតោននេះថាទី1គឺខ្វះធនធានថវិកាសម្រាប់ទ្រទ្រង់វិស័យនេះទី2រឿងបច្ចេកទេស ពលគឺគ្មានម៉ាស៊ីនកិនស្រូវស្តង់ដាគ្រប់គ្រាន់ដែលម៉ាស៊ីននោះអាចកិនស្រូវមិនឲ្យបាក់ចុងនិងមិនឲ្យអង្គរនៅសល់ខ្លីបញ្ហាបច្ចេកទេសដដាលគឺតាក់ទងទៅនឹងការដាំដុះដីធ្លីនិងជីជាទូទៅពលរដ្ឋខ្មែរដាំស្រូវមិនសូវជាត្រូវបច្ចេកទេសប៉ុន្មានទេហើយដាំតាមទម្លាប់ប្រពៃណីថែមទៀតទី3គឺពលរដ្ឋដាំជាលក្ខណៈគ្រួសារហើយពូជស្រូវក៏មិនសូវជាដូចគ្នាដែរជាហេតុនាំឲ្យប៉ះពាល់ទៅដល់ការប្រមូលស្
ปัญหาเซอร์องค์กรนี้คือมอปีขมิ้นประปอนกรุบกรองอ้อยบานตรำเทิงจุ่มปูตักต้นหนึ่งตีปซามายางไปเตี้ยโลกมันแทนท้าเนี่ยปัจจัยกระเตยจุ่มเนี่ยบอกกระทรวงเกษตรกรรมกู้แต่กรมประมงพดมขณีเนื้อสถาบันธนาชีตจรังคลังเปิดกู้แต่โจทย์มูลฐานจุ้ยดอสไลปัญหาพตัวระบบประชีกเกษตรกรอ้อยบานจรานเติบจีการประสานโลกภัยสิบห้าเนี่ยนอมเปียตีสในการกระแนวรมันไตรกาปิดแถวในสมัยบานประกาศเลือกเฟซบุ๊กระบอก ล้วนปีการแต่งตั้งยุบชนระบบคณะปะปิจิจนหรือขนมดมในนามุ้ยท้าเจริญตรมตร์ตามกลุ่มก้าหนึ่งเพียบจำใบกระบอกสถาบันหากอจิตสุดประดิมกระบอกคณะปะปิจิจนกัมพูชีตายเนี่ยนอมเปียรุกนิบานบัญชีท้าปะปิจิจนกัมพูชีมันอาจแต่งตั้งก้นใจปะเซิงหรือยุบชนหลายมีเนินในการเซิงขณีจิตได้ขาดเหมือนตั้งแต่เหมือนแต่งตั้งเต้เพื่อดันล่องชิมวยขณีก่อนเหมือนบานได้ปีกรุดาเพื่อเขาขณีกู้จุ่มเรียท้าปฏิกรรมนิการล้านกลายเปได้กระแสเพิ่มปิงป้อเจ้งสายบัตร มวยดักจำลองจึงแทงสังกัดมันไตรกลมปุ้งกลมปูชลิดดักดำนายนามวยท้าเจริญตรมไตรกาจีรื่องตรมเต๋อตามกลุ่มก้าหนึ่งเพียบจำใบกระบอกปะปิจิจนกัมพูชีตายเนี่ยนอมเปียรุกนิบานบัญชีท้าปะปิจิจนกัมพูชีมันอาจแต่งตั้งก้นใจปะเซิงหรือยุบชนหลายมีเนินในการเซิงขณีจิตได้ขาดเหมือนตั้งแต่เหมือนแต่งตั้งเต้เพื่อดำล่องชิมวยขณีก่อนบันได้ปีกรุดาเพื่อเขาขณีกู้จุ่มเรียท้าปฏิกรรมนิการล้านกรอยเปได้กระแสเพิ่มปิงป้อเจ้งสายบัตร การยาไล่สหใจกรอมเสือบองเกตในตุลาการก้นกัดขมากระห้องการปิดแคมเปญเสริมไม้บานประกาศบัตรกาเสิร์ฟซัวประชังมีหมดหอยบรรทบปีกาชูดำนั่งเหนือแถวเกี้ยเพื่อกี้จะอ้ออัจฉริยะส่งไอเมียนบานเกิดเสือบองเกตบนท้ายมาอยากปิดอัปรามไงมาตัวใบจีเพื่อกี้จะอ้ออัจฉริยะส่งไอเมียนบานเกิดเสือบองเกตบนท้ายมาอยากปิดอัปรามไงเหนือไงตีดอกบุญไงธนูชนะปีปอนอัปรามหอยเหนือไงตีดอกบุญไงธนูชนะปีปอนอัปรามลูกมีมดบานบองไฮธนูเลยจมปูมกสหใจกรอมเสือบองเกตอันตรายจี
ទៅកាន់ឋានស្ទឹងហាវនៅខេត្តកំពង់សោមនិងកន្លែងផ្សេងទៀតដោយឡែករឿងឃាតកម្មលើលោកបណ្ឌិតកែមលីដំណាក់អាយកាកំពុងពិនិត្យសំណុំរឿងទាំងមូលដែលបញ្ជូនមកពីចៅក្រមស៊ើបសួរក្នុងដំណាក់ការបិទការស៊ើបសួរនិងឈានទៅដល់ការធ្វើសេចក្តីសម្រេចនាពេលខាងមុខនេះបើតាមអ្នកនាំពាក្យអាយកាសាលាដំបងរាជធានីភ្នំពេញលោកលីសុផាណាធានាគីជានៃកម្ពុជានៅថ្ងៃទី 15 មករាឆ្នាំនេះនឹងដាក់ឲ្យមានការដេញថ្លៃប្រតិបត្តិការផ្ដល់សន្ទុះនយោបាយភាពដែលមានការធានាលើកទី 4 នៅក្នុងទំហំទឹកប្រាក់
ការជួលដំណឹងរបស់ធនធានគីជិតកម្ពុជាការពីថ្ងៃម្សិលមិញដោយឡែកក្រសួងទេសចរក្រសួងកសិកម្មរួមនឹងក្រុមហ៊ុនកោត្រានិងរៀបចំពិធីបុណ្យកសិទេសចរមួយនៅខេត្តសៀមរាបចាប់ពីថ្ងៃទី20ដល់ថ្ងៃទី21មករាខាងមុខបើតាមសេចក្តីជូនដំណឹងពិធីបុណ្យកសិទេសចរអនុញ្ញាតឲ្យសាធារណជនចូលទស្សនាដោយសេរីក៏ដូចជាមានរៀបចំពិធីបុណ្យដារលានការធ្វើចម្បាំងជាសួនរូបភាពសាសនាការបង្ហាញនៅស្តង់ផលិតផលកសិកម្ម ព្រមទាំងមានការប្រកួតប្រជែងការឆ្នៃប្រឌិតធ្វើរូបពីចម្បាំងផងដែរតំណាងរាស្ត្រមណ្ឌលខេត្តកំពង់ចាមកូតាគណៈបកសង្គ្រោះជាតិលោកម៉ៅមូនីវ៉ាន់នៅថ្ងៃពុធនេះនឹងដឹកនាំប្រតិភូសហការីមួយចំនួន ប្រធានមណ្ឌលអប់រំការប្រែទី1ការពិខានសិលមិញការចូលសួរសុខទុក្ខរបស់ក្រុមតំណាងរាស្ត្រគណៈបក្សសង្គ្រោះជាតិនៅចាប់ផ្ដើមនៅថ្ងៃនេះព្រឹកម៉ោង 9នៅក្នុងនោះសកម្មជនដែលកំពុងជាប់ឃុំរួមមានលោកហុងសុភួរលោកអ៊ុំសំអានលោកមីសវណ្ណរាលោកគុំរិយាជាដើម យើងផ្ដើមព័ត៌មានអន្តរជាតិចេញពីសារអាមេរិកអង្គជំនុំជម្រះនៃតុលាការអាមេរិកនៅថ្ងៃអង្គារបានថ្កោលទោសយុវជនឌីឡែនស៍រូសប្រហារជីវិតដោយសារតែការសម្លាប់ពលរដ្ឋស្បែកខ្មៅ9នាក់នៅវិហារសូសខាឡូរ៉ាកាលពីខែមិថុនាឆ្នាំ2015គឺជាបទឧក្រិដ្ឋមួយដែលធ្វើឲ្យមានការភ្ញាក់ផ្អើលដល់មនុស្សជាតិរូសមានអាយុទើបតែ22ឆ្នាំត្រូវបានចោទប្រកាន់ការពីខែមុនតាមបទចោទ30បីសហព័ន្ធរាប់បញ្ចូលទាំងបទឧក្រិដ្ឋនៃការស្អ
ជាជំហានមួយបន្ថែមទៀតឈ្មោះទៅកាន់ការអូសទាញទំនាក់ទំនងរុស្ស៊ីអាមេរិកឲ្យកាន់តែសិតចុះអាក្រក់ទៅគឺតនកម្មថ្មីប្រកាសដោយរដ្ឋាភិបាលប្រធានាធិបតីអាមេរិកកាំងអូបាម៉ាប្រឆាំងរុស្ស៊ីតនកម្មដែលតម្រង់ជាពិសេសទល់នឹងមន្ត្រីជាន់ខ្ពស់បំផុតនៃស្ថាប័នរុស្ស៊ីខាងស៊ើបអង្កេតយើងស្ដាប់ការចាយរីកាពីទីក្រុងមូស្គូ ក្លែងទៅកាន់ពួកអ្នកកាសែតនេះរុស្ស៊ីថ្ងៃ16មករានិងលោកដមីត្រីពេសកូប្រកាសថាគួរឲ្យស្នាយដែលជំហានថ្មីនេះពីខាងរដ្ឋបាលអាមេរិកនាំឲ្យខូចក្នុងកម្រិតមិនធ្លាប់មានដូចពីដល់ចំណងរវាងក្រុងវ៉ាស៊ីនតោននិងមូស្គូក្នុងដំណើរប្រព្រឹត្តទៅនៃអាណត្តិទី២របស់លោកប្រធានាធិបតីបារ៉ាអូបាម៉ាសាច់រឿងតនកម្មលើកនេះគឺមកពីក្រសួងហិរញ្ញវត្ថុនិងក្រសួងការបរទេសអាមេរិក បានប្រកាសថ្ងៃច័ន្ទម្សិលមិញដាក់ទណ្ឌកម្មទល់នឹងអ៊ីស្រាអែលជន់រុស្ស៊ីប្រាំអ្នកទៀតក្នុងនោះមានលោកអាឡិចសាន់ដឺបាស្ត្រគីនជានាយកគណៈកម្មាធិការរដ្ឋខាងស៊ើបអង្កេតតាមមុខព្រួញអ៊ុក្រិតកម្មហៅកាត់ថា SKR ប្រៀបបាននឹង FBI នៅសហរដ្ឋអាមេរិកព្រមទាំងទល់នឹងតំណាងរុស្ស៊ីពីរអ្នកជាប់សង្ស័យដោយអាជ្ញាធរអង់គ្លេសថាបានប្រព្រឹត្តឃាតកម្មតាមរយៈការប្រើធាតុប៉ូលូនីយ៉ូម-210 បំពុលកាលក្នុងឆ្នាំ2006សត្រូវរបស់លោកប្រធានាធិបតីពូទីនគឺបរិសុទ្ធឈ្មោះអាឡិចសាន់ដឺលីទីនិនកូជាអតីតភ្នាក់ងារការជេបភៀសខ្លួនទៅជ្រកកោននៅក្រុងឡុងកាលពីឆ្នាំ2005ចំណែកការទូតរុស្ស៊ីក្នុងសេចក្តីថ្លែងការណ៍ខ្លួនឌីលថ្មោឲ្យរដ្ឋបាលអូបាម៉ាថាងប់នឹងដាក់ទណ្ឌកម្មដោយខ្មោចចូលអញ្ចឹងហើយប្រកាន់អាកប្បកិរិយាមិនចេះអៀនខ្មាស់ឡើយរីឯប្រធានសភាឌូម៉ាជាសភាជាន់ក្រោមរុស្ស៊ី លោកវ៉ាឆេស្លាវ៉ូឡូឌីនសន្និដ្ឋានអំពីទង្វើរដ្ឋបាលអូបាម៉ាដែលជិតដល់ចេញពីសេចក្តីវិមានទៅហើយថាជាទង្វើក្រហល់ក្រហាយសឹងឈួតទោះយ៉ាងណាក្តីក៏ក្នុងសន្និសីទកាសែតម្សិលមិញអ្នកនាំពាក្យវិមានក្រុមឡាំងនៅតែសម្ដែងដោយមនោដែលសេចក្តីសង្ឃឹមថាក្នុងថ្ងៃមុខរុស្ស៊ីនិងអាមេរិកគង់នឹងរៀបរយទំនាក់ទំនងខ្លួនអវិវត្តតាមទិសជាវិជ្ជមានពុំខានទាក់ទងនឹងគម្រោងច្បាប់ ដាក់ទណ្ឌកម្មប្រឆាំងរុស្ស៊ីដែលកំពុងត្រៀមដោយសមាជិកមួយក្រុមនៃព្រឹទ្ធសភាអាមេរិកកាំងតាមបទចោទប្រកាន់ថារុស្ស៊ីបានលូកដៃស្អីណាចូលក្នុងការបោះឆ្នោតនៅសហរដ្ឋអាមេរិកលោកដមីត្រីពេសកូវថ្លែងថាគម្រោងច្បាប់បែបនេះមិនឆ្លើយស្របឡើយទោះផលប្រយោជន៍ក្រុងវ៉ាស៊ីនតោនក្តីទោះផលប្រយោជន៍ក្រុងមូស្គូក្តី នេះគឺជាជោគជ័យទីមួយរបស់ប្រធានថ្មី FIFA បច្ចុប្បន្នក្រុមបាល់ទាត់ដែលត្រូវជម្រុះជ្រើសរើសចេញពីការប្រកួត World Cup គឺមានចំនួន 32 ហើយសរុបពេល World Cup ម្ដងៗគឺមានចំនួន 64 ប្រកួតតែចាប់ពីឆ្នាំ 2026 តទៅក្រុមអេគីបនឹងឡើងដល់ 48 ហើយការប្រកួតនឹងឡើងដល់ 80 ប្រកួតប៉ុន្តែការរៀបចំថ្មីបែបនេះមិនផ្លាស់ប្ដូរចំនួនថ្ងៃប្រកួតទេពោលគឺការប្រកួតនៅតែប្រព្រឹត្តទៅរយៈពេល 32 ថ្ងៃដដែលដែលធ្វើឡើងនៅក្នុងពហុកីឡាដ្ឋាន 12 កន្លែងមកពិសេសជូនព័ត៌មានលម្អិត
នេះគឺជាជោគជ័យទីមួយរបស់លោកជានីអ៊ីនហ្វាន់ទីណូប្រធានថ្មីរបស់ ដោយឡែកសេចក្តីសម្រេចរបស់ FIFA នេះក៏ត្រូវបានគេរិះគន់ផងដែរដោយសារតែវាបានធ្វើឡើងដោយតក់ក្រហល់ដោយពុំបានឆ្លងកាត់ការសួរយោបល់គ្នាពីសំណាក់សមាគមក្លឹបកីឡាបាល់ទាត់អឺរ៉ុបគេយល់ថាការដំឡើងចំនួនឯកីបមិនមែនធ្វើឡើងដោយហេតុផលកីឡាទេតែធ្វើឡើងដោយហេតុផលហិរញ្ញវត្ថុ FIFA សង្ឃឹមថាធ្វើដូច្នេះគេនឹងចំណេញប្រាក់កាន់តែច្រើនជាការពិតយោងតាមរបាយការណ៍របស់ FIFA ដែលទីភ្នាក់ងារព័ត៌មានបារាំងបានពិនិ
ปักทมปักโต้บานเตรียมคลุนรุยรอดห้อยสำหรับการบอชนอตกรมประชาคมสังกัดอนาติบุนีมันปั้งยี่ยดอกปักทมทมจังปีได้เมียนราชนาสมปวนนั่งกำลังกรุบกรอนตูจังประเทศนูเต้ปักโต้โต้วิ่งก็บ้านประกาศเตรียมคลุนสำหรับการบอชนอตได้ประตูใบจีปักโต้โต้แตงนูเต้ประชมคลั้งจมพูการประเจยจมวยหนึ่งปักทมทมจังปีก็ได้ก็ปัตตาปุกเกยโยธาคมคลั้งอันยังทะเลมาเลือปักระบอกคลุนเราทราบแต่ปักทมจังปีเมียนจะล็อกประห้องจังกุลโยบายหนึ่งประชีพเปรียบเทียบยิงสนับสกเรียกการระบอกซุ่มมีซ
ยี่สิบสองไข่ทมทมก็คือไข่กระดาษทุ่งเป็นไข่กระปุกจามหรือไข่กระปุกฟื้นตะแกรงแต่อันนั้นคือประกอบอย่างนี้เลยเพราะฉะนั้นไข่ตัวเยอะตอนมีนเจย์ตอนมีนเจย์หลานหนึ่งหลานนึงก็มีได้ปัญญาอะไรนั้นจะจำนวนประมาณคุ้มให้ปางหนึ่งจุดจงเนี่ยหนึ่งไงตับผมมวยให้ตอกยังไงตับผมมวยปูหนึ่งเดินใช่ปะแต่ยังปางเดียบจังประมาณคุ้มให้คุ้มได้เนื้อไข่ซอนนั้น ยืนหนึ่งข้องฝังต่อไปเทียบทำไมอาจารย์คุปปิงลักษณะไข่ทมทมจุดนู้นเนี่ยยืนอาเชอร์บานนะดังไรกันนะปะฝนเซนเป็ดเราบอกสำหรับกรมแปรวิ่งก็ต้องโจรวมการบอชนาดกรมประชาคมสังกัดในพองได้แนะนำปีกันนะปะหลุมเงียบบนจินจำเป็นจุดยืนนั่นเตรียมลักษณะหรือจอดหายรองแต่ทายยืนกับประมาณคมนั้นคือยืนต่างอะไรก็เป็นลายมันไปจิ้ม วันผมมวยรอยสายเสียงคมให้เด็กหน้าต้องอ้อยืนรอสายนั่งเทียบตาเวียในฝักหาจังหวัดนาคว้าเย็นมันแทนด้านไรกันนะปะประชีตาปไตมูลฐานดาจีปะทำไมจึงเก๋ประตูใบจีมันตอนเจ้าบัญชีประกวดประเจนเชียเพลการในกระทรวงหับเตกระดอยก่อประกาศโจรุมกาบอชนาดผ่องได้หายกลุ่มตรำตายมาเพย์คุมสังกัดแต่ปนนอลูกสามอินอาแกลิคาปะบัญชีปีมูลเหตุในการโจรุมกาประกวดคุมสัง
ជាតិផ្ទាល់ជាមួយនឹងប្រជាពលរដ្ឋហើយបើសិនជាយើងចង់កសាងលទ្ធិប្រជាធិបតេយ្យទឹកកត់ហ្នឹងការផ្ដល់សិទ្ធិអំណាចឲ្យប្រជាពលរដ្ឋបោះឆ្នោតជ្រើសរើសអ្នកដឹកនាំសម្រាប់បម្រើខ្លួនហ្នឹងជារឿងសំខាន់ហើយគណៈបកប្រជាធិបតេយ្យមូលដ្ឋានយើងចង់បង្ហាញគំរូមួយគណៈបកមួយដែលមានប្រជាធិបតេយ្យផ្ទៃក្នុងប៉ុន្តែគឺយើងឲ្យសមាជិកបករបស់យើងហ្នឹងបោះឆ្នោតជ្រើសរើសលេខរៀងបេក្ខជនសម្រាប់ក
ปัจจุบันนี้ในประเทศไทยมีการประกวดบอลคัพคือมีจำนวน30ปีหาสรุปเป็นบอลคัพประกวดบอลคัพคือมีจำนวนสามสิบปีหาสรุปเป็นบอลคัพประเทศไทยมีการประกวดบอลคัพคือมีจำนวน30ปีหาสรุปเป็นบอลคัพประกวดบอลคัพคือมีจำนวน30ปีหาสรุปเป็นบอลคัพประกวดบอลคัพคือมีจำนวน30ปีหาสรุปเป็นบอลคัพประกวดบอลคัพคือมีจำนวน30ปีหาสรุปเป็นบอลคัพประกวดบอลคัพคือมีจำนวน30ปีหาสรุปเป็นบอลคัพประกวดบอลคัพคือมีจำนวน30ปีหาสรุปเป็นบอลคัพประกวดบอลคัพคือมีจำนวน30ปีหาสรุปเ
ដែលបានចូលរួមចំណែកក្នុងការបោះឆ្នោតក្រុមប្រឹក្សាឃុំសង្កាត់ប្រធានគណៈបកសម្ព័ន្ធដើម្បីប្រជាធិបតេយ្យលោកខឹមវាសនាមិនអោយតម្លៃឡើយចំពោះការបោះឆ្នោតនេះព្រោះថាគឺជាការបោះឆ្នោតបង្ក្រប់កិច្ចហើយក៏គ្មានអ្វីដែលអាចប្រែប្រួលនោះដែរប៉ុន្តែវាអាចវាស់ពីកម្លាំងរបស់គណៈបកសម្រាប់ការបោះឆ្នោតអាណត្តិក្រោយបាន ខុសពីបំណងរបស់គណៈបកសម្ព័ន្ធដើម្បីទីទីទីក្រៃក្នុងការវិមជ្ឈការអំណាចទៅគុំសកាត់បញ្ញឈប់មកក៏វាមិនមានអំណាចឯករាជ្យអាចដឹកនាំគុំសកាត់បានដោយឯករាជ្យចូលគ្មានអំណាចពីរដ្ឋាភិបាលមកសកាត់សកាត់នឹងនេះក្នុងនៃដែលត្រឹមត្រូវសម្រាប់សម្ព័ន្ធនឹងបោះឆ្នោតនេះមិនមានការបោះឆ្នោតដែលសម្ព័ន្ធចង់បានទេប៉ុន្តែវិជ្ជាការរៀបចំដែលយើងជាហត់យើងត្រូវតែទទួល គណៈបកឆ្នោតនឹងដែលក្នុងព្រឹត្តិការណ៍បច្ចុប្បន្នយើងគិតថាវាសំខាន់ព្រោះថាអាណាចក្របានក្រុមប្រជាគុំសកាត់ច្រើនវាបញ្ជាក់យើងដឹងថាគណៈបកបើយើងមានការគ្រប់គ្រងច្រើនសម្រាប់ឈានទៅដល់ការបោះឆ្នោតថ្នាក់ជាតិខាងមុខចំពោះការប្រជុំចំពោះបកធំធំទាំងពីរនាពេលបច្ចុប្បន្នគឺគណៈបកប្រជាជនកម្ពុជាដែលកំពុងដឹកនាំរដ្ឋាភិបាលនិងគណៈបកសង្គ្រោះជាតិដែលជាគណៈបកដែលមានសម្លេងនៅក្នុងរដ្ឋសភាខ្លាំងទាំងធន
ยกประชีพไรเพียบยิงสดับลูกซ้ำอิน ไอ้จำนวนที่ไปคือโพลิสหล่อแต่บำราพิจิตรวัตรแต่เนี่ยสมบัติเพียบมันแม่นแต่สมบัติกรมเรียนพิจิตรวัตรเนี่ยบำราพิจิตรวัตรเราสวัสดิ์เพียบเราฟังสอบจุนพิจิตรวัตรจังโลกคำสนาประเทศคณะป้าสมปวนดำใบประเทศอภิไตบ้านประกาศที่กู้นโยบายทุ่มคือเอาดำไล่ตะลึกอำนาจประเทศรัฐในปีกาดอกดำในเมฆคม สมานมันเติร์ดเรื่องเกิดตกเกี่ยวกับมุดปูมเห็นใหญ่เรื่องการสังคมเรื่องมันสังคมเพราะในปนองที่ปูมุดปูมันเก็บส่งชิปไปใจกับเด็กเอาใจปูตัวปูมือกายสถานพิจิตรตูเติร์ดปูอัดฉับบ้านมันจะปูมเห็นท่าปูสังคมหรืออัดสังคมได้หายมียาที่ปูมใส่ยาจุดดักนึงหรืออันนั้นพองปูกระทะหรือไม่เรื่องต้องออกนี่เรื่องการสู้ที่ตำนานตามแบบสมควรนำไปติดเชื้อกับใจไม่เชื่อไปเกี่ยวถึงออกนี่ดิเช่ มันยาวจะตกดาจานเลือกไปเจียบรอดดาเจียมันจะทำนาเนี่ยสำคัญคือปูประจุนปอดมีนเอากระดอกคืนควัดทำปีต่างๆได้ขณะการดมปอนด์ไปเจียบใจจึงกลมมันนึกอัดบานสับเจริญบุกมือตะโยอันนั้นโดยทำเจียบรอดดาจูมใช้ลูกวัวเรื่องนั้นสำหรับคณะป้าฝนสันเป็ดคณะป้าเรียนเจียในยมมวยนี้หนึ่งเอากูตาทดลองอยู่ประจุนสำหรับการบัญชาคุ้มสังกัด
dương của ban chạp và rõm rừng dự vật chân khăng bên ta dự trăng oi dự vật chân nâng quạt miên là sức sầm lên quạt chơ rơ rơ nhạc tầm nang quạt nó không khai nó không khôn lắm dọc quạt lại quả lời ní dương mẹ tên tới dương mơ tầm lúc chắc nhé không được xa khôn mà ní cơm xa khôn dương phía chùm non khám mình khảo nhé là dịch nhóm công phung này không có dự bài văn lạc và phản phách dương thái chỉ riêng trong chữ câu ta oi dự vật chân này dự vật chân thơm mấy chùm rừng dự vật chân này là tam khôn thằng cắn nó quạt miên cầm năng trả nơi quạt chanh đi thật là máu còn mơ khơi nhạc tư đông mình trây tư chỉ lũ rõ đi khá đi ca rõ đi khá đi ca tâm năng riêng tư oi quạt chắp ở rõ mặt đi trong cái sao không nâng chìa cả ta chẳng bóng rồi mà quạt hai bởi quạt dù về chân thằng ô nụ quạt miên chất chồng rơ rơ hạ trong cái sao không nâng chứ là ô một quạt chứ tập tay người tỏ nâng mà hai quạt ách đô quạt một ách đô nạ đất non quạt mang lương tiền đào lại cái nạ bạc lục mòm xin án đô đà chì nạ miên nâng này ca chuê này dũng cao bì rì côn nụ dụ bài bà chàng rồi bà cả nạ bạc xin cửu chết này lục xa mềng si nâng lục cầm sọc hà hai nụ Lúc mòm xin ảnh đố có rì côn cô lì dụ bái rồi bỏ kênh áp bạc bỏ chìa chân Campuchia đã nơi khóa chân lọc phong đài. Cục cơ rộng chìa phó rõt thầy khó để nơi sửa tốt. Khổ kê nâng, tóc ngay để sạp vì tự nhiên tôi sắp với phó rõt nâng. Nên là nà áo phớ, hắn nâng phụ thời tóc thầy ấy, nhẹ về thầy khó khóa khăn, nơi không sửa tốt. Khổ kê bỏ nâng, phụ chấp đâm tóc thầy ấy vì bạch hà nâng, vì khó màu đẹp miếng. Hãy bơ đi với phí phôm đái, bên này là dân công công chiếc chiếc mình nên phần nâng nghe dân thầy khơi thằng ốc chạm tôn thầy nâng dì xay ọc rùm tục khá phục bì ba hướng chù lục phò tóc công bài giáng đây là chấm nói trong khăn đây là rõ thập bì ba là ở tàn thứ bắt hiên thứ dương nâng thứ ở vấy đây là rõ thập bì ba mình bàn thứ hay mình hiên thứ lúc xuân sẽ đây rõ thà bần tò tôi cố đại tư đại tâm ở vấy đại hà thà bí mà chứa cá đây là không được các hôm nay không được các cửa bàn đến tư đại cảm giác mưa ở trong tới bị cô dạ các lo mất riêng khơi tha được nó không được cắt đến cứ mê không chạy được cắt và toàn một đến thật đại tham ở quạt thế thì ca phải chung mất mình đang hai phần rót rồi thì chung mình còn làm gì thay ca không bỏ luôn thì chấp thay ca ra thì phải chưa chắc không mình nên là em rồi thì đó nên cứ nghiêm tính nha nghiêm phải chứ rồi thì làm quạt thì ca sẽ làm gì đó mình làm quạt thì ngày dễ không được cắt dễ thì ta dễ thấy ăn ở quạt cô ca là người bán và bây ca thì quạt không được cắt nên mình làm tiếp mình làm việc thay cho nó thành toán đến การอภิวัตน์ในช่วงระดับหนึ่งของการเมืองในมือกูมันจะท้าการบอชนาทกรมประชาคมสังกัดนั่งเตร่ทัวร์หลังในทั้งไงติบวนมีทุนนัดชนะปีปอนดับแบบปีขังหมกรอท้าปีบ้าบานประกาศให้ดังท้ารอหุ่นหมดดอกปีนี้มีคณะปะประมาณแต่ดอกปนเนาะได้บานบอมปิงกรุบและคันเด็กกะดังใบโจรวมการบอชนาทเชียร์เพลการในกระทรวงมหาดไทยขณะได้คณะปะมวยจำนวนในมันตอนบานบอมปิงกรุบและคันเด็กกะนอลอยเต อย่างนั้นก็ได้ลูกมันได้มีนี้เนี่ยตามด้านการอภิวัฒน์ในกัมพูชีวันมือคืนท้าเมียนแต่คณะปะปีหรือใบตาปนเนาะเนี่ยเปลี่ยนปัจจุบันนี้ด้านหนึ่งอาจจะตัวบ้านสำเร็จคละปีโปรเจกต์ปรวัตคณะได้คณะปะดึงลูกบ้านพิจิตรยมจอมูลฐานนั่งปงเริงรัชนาสัมปันปะคณะปะนุกือคณะปะรูปรวมระบบลงยักษ์บนใช้คณะปะโปรเจกต์ตะบไตมูลฐานดาวไล่คณะปะเล็กโลมวยเตี้ยคือคณะปะสัมปันนำไปโปรเจกต์ตะบไตนุคือมันอาจจะตัวบ้านเก่าไอ้หนุ่มเต้ปลัวแต
ដែលមានប្រសិទ្ធភាពខ្ពស់ដល់សុខភាពដូចជាជួយសម្រួលការរំលាយអាហារបំបាត់ស្ត្រេសធ្វើអភិសាបបាយបានសម្រាប់លក់ស្រួលនិងបំបាត់ការឈឺសន្លាក់ឆ្អឹង ផ្ដាល់ជូនតម្លៃពិសេសពីរមណីយដ្ឋានឋានសុបកូបន្ទប់ស្នាក់នៅត្រឹមតែ $43 រួមមានអាហារពេលព្រឹកសម្រាប់មនុស្សពីរនាក់និងអត្ថប្រយោជន៍ផ្សេងៗជាច្រើនទៀតព័ត៌មានបន្ថែមសូមតាក់ទងមកកាន់លេខទូរស័ព្ទ0833 3៣៥៦ 08សាលារៀនអន្តរជាតិអាមេរិកកាំង AIS ជាសាលាចំណេះទូទៅខ្មែរដែលផ្ដោតលើគុណភាពវិន័យនិងសេវាកម្ម AIS ធ្វើឲ្យជីវិតកូនរបស់លោកអ្នកកាន់តែប្រសើរ
ស្គិនបេងយូជាក្រុមហ៊ុនផលិតកាហ្វេធម្មជាតិលីងកាហ្វេដោយម៉ាស៊ីនប្រូបាតនិងមានតែមួយគត់នៅកម្ពុជាគ្រឹះស្ថានមីក្រូហេរ៉ាញ់វត្ថុ LOLC ដើម្បីគំនិតរីកចម្រើននិងសកលវិទ្យាល័យឯកទេសនៅកម្ពុជា CUS សិក្សាដើម្បីគុណភាពសិក្សាដើម្បីសមត្ថភាពវិជ្ជាជីវៈសិក្សានៅ CUS អ្នកនាំពាក្យនិងអ្នកសារព័ត៌មានគឺជាមនុស្សពីរនាក់ដែលត្រូវការពឹងពាក់គ្នាទៅវិញទៅមកនៅក្នុងទំនាក់ទំនងរវាងប្រព័ន្ធផ្សព្វផ្សាយនិងស្ថាប័នសាធារណៈឬសហគមន៍ប្រជាធិបតេយ្យប្រព័ន្ធផ្សព្វផ្សាយបានដើរតួនាទីសំខាន់ក្នុងការនាំយកដំណឹងពិត គ្រប់ច្រកលហកប្រកបដោយវិជ្ជាជីវៈទៅប្រាប់ដល់សាធារណជនដើម្បីទទួលបានព័ត៌មានច្បាស់លាស់គ្រប់ជ្រុងជ្រោយចាំបាច់ត្រូវមានអ្នកនាំពាក្យដែលពាក់ព័ន្ធនឹងប្រធានបទនៃការផ្សព្វផ្សាយជួយបំពេញបន្ថែមយើងស្ដាប់ញឹមសុផលជាការពិតកាលពីពេលថ្មីៗនេះក្រសួងចំនួន2ដែលបានតែងតាំងអ្នកនាំពាក្យរួចហើយនោះបានធ្វើការកែសម្រួលរចនាសម្ព័ន្ធអ្នកនាំពាក្យប្រយោជន៍ជួយសម្រួលដល់អ្នកសារព័ត៌មាននិងការស្វែងយល់និងទទួ
ដែលមានសមាជិករហូតទៅដល់9នាក់ដែលពីមុនមានតែម្នាក់ប៉ុណ្ណោះ ជាការកត់សម្គាល់ក្រសួងបរិស្ថានមិនត្រឹមតែបន្ថែមបរិមាណអ្នកនាំពាក្យដល់ក្រាស់ក្រែលទេ ថែមទាំងបញ្ជាក់ជូនដល់ប្រព័ន្ធផ្សព្វផ្សាយនិងសាធារណជនពីមុខងារនិងតួនាទីរបស់អ្នកនាំពាក្យម្នាក់ៗលើជំនាញរបស់ពួកគេប្រយោជន៍ធ្វើឲ្យមានការសួរនាំប្រធានរឿងផ្សេងៗចំចំជំនាញដែលធ្វើឲ្យព័ត៌មានមួយមានលក្ខណៈត្រឹមត្រូវមានទម្ងន់និងទទួលយកបានទាំងអស់គ្នា ក្រៅពីនេះក៏មានក្រសួងស្ថាប័នរបស់រដ្ឋមួយចំនួនទៀតបានបង្ហាញពីការចាត់តាំងឲ្យមានអ្នកនាំពាក្យដែរដោយក្រសួងស្ថាប័នខ្លះមានអ្នកនាំពាក្យម្នាក់ឬពីរនាក់និងអាចផ្ដល់ព័ត៌មានបានគ្រប់រឿងដែលបានកើតឡើងនៅក្នុងអង្គភាពរបស់ខ្លួនរីឯស្ថាប័នមួយចំនួនទៀតមានអ្នកនាំពាក្យដូចគ្នាដែរ តែมันមានសកម្មភាពឬក៏មានការរារែកក្នុងការផ្ដល់ព័ត៌មានដល់អ្នកកសែតឬក៏មានការកិច្ចវេះដោយប្រកាសផ្សេងផ្សេងយោងទៅតាមប្រធានរឿងដែលបានកើតឡើងរសើបពេកស្របពេចស្របិលមិនមានការអនុញ្ញាតពីថ្នាក់លើឲ្យហាស្ដីទៅក្រៅក៏មាន ស្របពេលដែលរដ្ឋាភិបាលប្រកាសពីកំណែទម្រង់របស់ខ្លួនតាមក្រសួងស្ថាប័នសាធារណៈនានាលើវិស័យទំនាក់ទំនងព័ត៌មាននេះក៏បានធ្វើកំណែទម្រង់ភ្លាមៗដែរដោយជាក្រសួងបរិស្ថានក្រសួងអប់រំក្រសួងរាយនិងធម្មពលទីស្តីការគណៈរដ្ឋមន្ត្រីជាដើម ក៏ប៉ុន្តែក្រសួងនិងស្ថាប័នសាធារណៈមួយចំនួនទៀតបានស្ថិតនៅក្នុងស្ថានភាពកំពុងសម្រាកលងលក់នៅឡើយអ្នកនាំពាក្យត្រូវបានចែកជាច្រើនផ្នែករួមមានអ្នកនាំពាក្យដែលមិនប្រកាន់ពេលវេលារដ្ឋបាលអ្នកនាំពាក្យដែលមិននិយាយនៅពេលឈប់សម្រាកអ្នកនាំពាក្យមានតែឈ្មោះតែគ្មានពាក្យនាំនិងអ្នកនាំពាក្យមានចរិតប្លែកៗគ្នាជាច្រើនទៀត ជាទូទៅសេរីភាពលើវិស័យសារព័ត៌មាននៅក្នុងប្រទេសកម្ពុជាត្រូវបានចាត់ទុកថាមានលក្ខណៈប្រសើរឡើងមួយកម្រិតបើប្រៀបធៀបទៅនឹងប្រទេសមួយចំនួននៅក្នុងតំបន់និងពិភពលោកវត្តមានរបស់អ្នកនាំពាក្យដែលបានបង្កើតឡើងនៅតាមស្ថាប័នរបស់រដ្ឋនានាក៏ជាផ្នែកមួយនៃការជួយជំរុញសេរីភាពប្រព័ន្ធផ្សព្វផ្សាយនៅកម្ពុជាឲ្យមានលក្ខណៈប្រសើរដែរដូច្នេះការដែលមានអ្នកនាំពាក្យ ច្បាស់លាស់នៅតាមក្រសួងអង្គភាពស្ថាប័ននីមួយៗមិនថារដ្ឋឬឯកជនទេពិតជាបានផ្ដល់ផលប្រយោជន៍ដល់វិស័យសារព័ត៌មានយ៉ាងខ្លាំងនៅប្រទេសប្រជាធិបតេយ្យនានាអ្នកនាំពាក្យគឺជាការចាំបាច់ទីមួយបញ្ជាក់ពីព័ត៌មានផ្លូវការទៅកាន់សាធារណជន ការថ្លែងឬសរសេររបស់អ្នកនាំពាក្យទៅកាន់ប្រព័ន្ធផ្សព្វផ្សាយធ្វើឲ្យព័ត៌មានមួយមានភាពរស់រវើកប្រៀបបានសម្លរដែលគេស្លបានគ្រប់គ្រឿងនិងត្រូវមាត់ទីពីរអ្នកនាំពាក្យជួយឲ្យព័ត៌មានមួយរបស់អ្នកកសែតប្រកបទៅដោយការថ្លឹងថ្លែងនិងមានវិជ្ជាជីវៈការពោលចេញទៅក្រៅរបស់អ្នកនាំពាក្យមានផលប្រយោជន៍ធ្វើឲ្យអស់មន្ទិលសង្ស័យលើប្រធានបទណាមួយនិងមានសារៈសំខាន់ក្នុងការបង្ហាញដល់សង្គមពីកិច្ចខិតខំប្រឹងប្រែ
ជាសរុបមកការមានស្តាប់ធ្នាប់ឬគ្មាននៅក្នុងរបៀបធ្វើការងាររបស់ក្រសួងស្ថាប័នសាធារណៈនីមួយៗអាស្រ័យទៅលើការដឹកនាំចាត់ចែងរបស់អ្នកដឹកនាំស្ថាប័ននោះ ជាលទ្ធផលក្រសួងស្ថាប័នដែលមានការរៀបចំអ្នកនាំពាក្យត្រឹមត្រូវត្រូវបានគេកត់សម្គាល់ថាមានភាពរលូនផ្នែកទំនាក់ទំនងមានប្រសិទ្ធភាពនិងតម្លាភាពខ្ពស់ក្នុងការងារដែលជាការលើកមុខមាត់ដល់ស្ថាប័នជាពិសេសការងារកំណែតម្រង់របស់ក្រសួងស្ថាប័នស្របតាមការតាំងចិត្តនិងទិសដៅរបស់រដ្ឋាភិបាលអាណត្តិ5 ដូច្នេះការតែងតាំងច្បាស់ច្បាស់នៅអ្នកនាំពាក្យច្រើនអ្នកនឹងត្រូវជំនាញក្នុងការឆ្លើយតបដូចជាក្រសួងបរិស្ថានក្រសួងរាយនិងធម្មពលជាដើមគឺជាគំរូមួយដែលក្រសួងឬស្ថាប័នដទៃទៀតដែលកំពុងមានភាពអសកម្មក្នុងទំនាក់ទំនងនិងការចាត់ចែងមិនច្បាស់លាស់គួររៀនសូត្រតាម បន្ថែមពីការស្ដាប់វិទ្យុលោកអ្នកនាងអាចចូលទៅអានឬស្ដាប់ការផ្សាយឡើងវិញកម្មវិធីទាំងស្រុងរបស់វិទ្យុបារាំង RFI នៅក្នុងគេហទំព័រ www.khmer.rfi.fo ឬជាភាសាបារាំង www.khmer.rfi.fr លោកស្រីប្រធានាធិបតីតៃវ៉ាន់តៃអ៊ីងវិនចាប់ផ្ដើមទស្សនកិច្ចប្រាំបួនថ្ងៃនៅប្រទេសហុងដូរ៉ាសនីការាហ្កាខ្វាតេម៉ាឡានិងសាន់រ៉ាដ័រប្រទេសបួនក្នុងចំណោមម្ភៃប្រាំមួយប្រទេសដ៏កម្រដែលទទួលស្គាល់តៃវ៉ាន់និងមិនរាប់ចិនប្រជាមានិតក្នុងដំណើរទៅមកលោកស្រីត្រូវចុះចតនៅសហរដ្ឋអាមេរិកដែលចិនតាមដានមើលយ៉ាងល្អិតបំផុតនៅថ្ងៃទី7មករាលោកស្រីបានចុះចតនៅហូស្តននៅពេលដែលត្រឡប់ទៅស្រុក
ងរបស់លោកដូណាត្រាំផងដែរសូមស្ដាប់អ៊ីសុមីងដំណើរទស្សនកិច្ចរបស់លោកស្រីប្រធានាធិបតីតៃវ៉ាន់មានទិសដៅសំខាន់ឆ្ពោះទៅកាន់ប្រទេសនីការ៉ាហ្គួដើម្បីអបអរការចូលកាន់តំណែងរបស់ប្រធានាធិបតីថ្មីបន្ទាប់ពីស្នាក់នៅក្នុងប្រទេសហុងឌូរ៉ាសពេញមួយថ្ងៃទី8មករានិង2ថ្ងៃនៅប្រទេសនីការ៉ាហ្គួលោកស្រីត្រូវបន្តដំណើរទៅកាន់ប្រទេសគ្វាតេម៉ាឡានិងសាល្វាដ័រទៀតរួចទើបត្រឡប់មកកាន់តៃវ៉ាន់វិញនៅថ្ងៃទី13មករាប៉ុន្តែពេលធ្វើដំណើរទៅនិងធ្វើដំណើរត្រឡប់លោកស្រីប្រធានាធិបតីនិងក្រុមប្រតិភូបាននាំគ្នាចុះសម្ចតនៅសហរដ្ឋអាមេរិកពេលវេលានៃការចុះសម្រាកនេះមិនត្រូវបានបញ្ជាក់ឲ្យដឹងទេក៏ប៉ុន្តែពេលកាំងមិនប្រហែសនឹងមិនមើលស្រាលការសម្ចតនេះឡើយទោះបីជាមានឈ្មោះថាជាការសម្ចតមួយផ្លែតតែលោកស្រីប្រធានាធិបតីតៃវ៉ាន់ស្ថិតនៅលើទឹកដីអាមេរិកនិងដែលអាចជួបតំណាងសភាអាមេរិកខ្លះផងហើយដូច្នេះហើយបានជាចិនអត់ធ្វើមិនធ្វើការតាមដានដំណើរទស្សនកិច្ចរបស់លោកស្រីសៃអ៊ីងវែននៅក្រៅប្រទេសលើកនេះបានសូមបញ្ជាក់ថាតាំងពីឆ្នាំ1972នេះឱកាសទស្សនកិច្ចរបស់លោកប្រធានាធិបតីអាមេរិកនីសិនលើទីក្រុងពេកាំងមកសហរដ្ឋអាមេរិកបានសម្របខ្លួនតាមការទាមទាររបស់ពេកាំងឲ្យទទួលស្គាល់គោលការណ៍ចិនតែមួយទើបបានភ្ជាប់ទូតនឹងគ្នាតាំងពីពេលនោះមកដូច្នេះវ៉ាស៊ីនតោនមិនអាចទៅតាំងទូតនៅក្នុងទីក្រុងតៃប៉េបានទេអាមេរិកបានត្រឹមតែបង្កើតវិជាស្ថានមួយនៅតៃវ៉ាន់តែជាថ្មីមកវិញអាមេរិកមានច្បាប់ការពារតៃវ៉ាន់ក្នុងករណីមានការវាយប្រហារពីចិនដីគោកហើយរាល់គ្រប់ជំនួបជាន់ខ្ពស់ដែលផ្ទាល់ត្រូវបញ្ជាដើម្បីរក្សាលំនឹងការទូតដ៏ស្មុគស្មាញរវាងចិននិងសហរដ្ឋអាមេរិកប៉ុន្តែទម្លាប់នេះត្រូវបានកាត់ផ្តាច់ដោយលោកដូណាល់ត្រាំកាលពីថ្ងៃទី2ធ្នូដោយលោកត្រាំបានឆ្លើយឆ្លងតាមទូរស័ព្ទជាមួយនឹងលោកស្រីសៃអ៊ីងវែនក្រោមក្រសែភ្នែកក្តៅក្រហាយបំផុតរបស់ចិនពីសប្តាហ៍មុនជំនួបតាមទូរស័ព្ទនោះក្រុមការងាររបស់លោកត្រាំក៏បានតាក់ទងជាមួយនឹងអភិបាលក្រុងតៃប៉េក្នុងបំណងធ្វើវិនិយោគសាងសង់សណ្ឋាគារនិងមជ្ឈមណ្ឌលពាណិជ្ជកម្មនៅជិតតំបន់អាកាសយានដ្ឋានអន្តរជាតិតៃប៉េផងជានេះទៅទៀតលោកដូណាល់ត្រាំបានប្រឡូយពាក្យធ្វើឲ្យចិនកាន់តែព្រួយបារម្ភខ្លាំងឡើងថាចាំមើលសិននៅពេលដែលអ្នកកាសែតសួរថាតើគិតយ៉ាងចង់ជួបលោកស្រីប្រធានាធិបតីតៃវ៉ាន់ដែរឬក៏អត់ចិនបានប្រើគ្រប់វិធីព្រមានអំពីផលប៉ះពាល់នៃជំនួបជាយថាហេតុណាមួយរវាងប្រមុខដឹកនាំតៃវ៉ាន់និងអ្នកទទួលខុសត្រូវអាមេរិកពេកាំងបានថែមទាំងបញ្ចេញសាច់ដុំបញ្ចេញនាវាផ្ទុកយន្តហោះតែមួយគត់របស់ខ្លួនមកធ្វើសមយុទ្ធនៅគៀកៗកោះតៃវ៉ាន់ទៀត
ពេកាំងបានប្រមានជាស្រេចថាចិនប្រឆាំងយ៉ាងដាច់ខាតរាល់គ្រប់ជំនួបជាមួយនឹងប្រមុខដឹកនាំតៃវ៉ាន់ទោះក្នុងលេសសំចតក៏ដោយក៏ប៉ុន្តែនៅទីបំផុតសមាជិកសភាអាមេរិករដ្ឋតិចសាសនិងជាអតីតបេក្ខជនប្រធានាធិបតីបក្សសាធារណរដ្ឋលោកថេតគ្រូសបានទទួលជួបលោកស្រីសៃអ៊ីនវ៉ែនរួចទៅហើយនៅពេលធ្វើដំណើរទៅចុះក្នុងដំណើរត្រឡប់ទៅតៃវ៉ាន់វិញនៅថ្ងៃទី13មករាលោកស្រីសៃអ៊ីនវ៉ែនត្រូវចុះសំចត
ង្ហាញថាលោកដូណាល់ ត្រាំអាចមកជួបលោកស្រីប្រមុខតៃវ៉ាន់ទេសេណារីយ៉ូនេះពិតជាពិបាកទៅរួចណាស់ក៏ប៉ុន្តែលោកត្រាំបានបង្ហើបភាពសង្ស្រ័យច្រើនហើយជាពិសេសលោកមានអត្តចរិតពិបាកស្មានណាស់ទើបពេកាំងពិតជាអត់ព្រួយមិនបានឡើយចិនដែលយកចំណេញយ៉ាងច្រើនសំងំបង្កើនសមត្ថភាពពិភពតានតឹងរវាងរុស្ស៊ីនិងអាមេរិកមួយរយៈចុងក្រោយនេះកំពុងតែមានអារម្មណ៍ថាខ្ល้ายជាចំណុចវិប្រហាររបស់លោកប្រធានាធិបតីអាមេរិកថ្មីមិនថានៅក្នុងសំណុំរឿងពាណិជ្ជកម្មលុយយន់ឬក៏បញ្ហាតៃវ៉ាន់ទេក្នុងបរិបទបែបនេះជំនួបត្រាំតែជាមួយនឹងតំណាងតូចតាចណាម្នាក់របស់លោកត្រាំក៏អាចចាត់ទុកបានថាជាទេសមួយសម្រាប់គោះចិនហើយទស្សនៈសារព័ត៌មានព្រឹកនេះជាភារៈរបស់សុនមេសាការបើកច្រកព្រំដែនរវាងកម្ពុជានិងឡាវកាលពីថ្ងៃមិញសមិញបានខ្លាយទៅជាប្រធានបទធំសម្រាប់កាសែតមួយចំនួននៅថ្ងៃនេះកាសែតភ្នំពេញប៉ុស្តិ៍បានដកចំណងជើងពីជួរធំជាងគេចំកណ្ដាលទំព័រមកថាការអភិវឌ្ឍច្រកអន្តរជាតិកម្ពុជាឡាវនឹងបង្កើនការវិនិយោគពាណិជ្ជកម្មកាសែតបានរាយការណ៍ថាការអភិវឌ្ឍហេដ្ឋារចនាសម្ព័ន្ធនៅច្រកព្រំដែនអន្តរជាតិនៃខេត្តភីអេសានជាមួយនឹងប្រទេសឡាវនឹងបង្កើនសកម្មភាពពាណិជ្ជកម្មនិងទេសចរណ៍រវាងប្រទេសទាំងពីរគណៈដែលមន្ត្រីមូលដ្ឋានរំពឹងថានឹងមានការវិនិយោគកាន់តែច្រើននៅតំបន់ទាំងនោះនាពេលអនាគតបាទទោះបីជាយ៉ាងណាក៏ដោយមន្ត្រីរបស់រដ្ឋាភិបាលកម្ពុជាបាននិយាយថាការអភិវឌ្ឍនេះទំនងនឹងមិនខ្លាំងខ្លាដូចច្រកអន្តរជាតិធំធំពីរផ្សេងទៀតរបស់កម្ពុជានោះទេបាទតាមសំណេររបស់ភ្នំពេញប៉ុស្តិ៍អគារទីស្នាក់ការត្រួតពិនិត្យច្រកអន្តរជាតិត្រពាំងគ្រៀលនងនុកខៀននៃព្រំដែនខេត្តស្ទឹងត្រែងជាប់នឹងខេត្តចម្ប៉ាសាក់របស់ប្រទេសឡាវបានបើកការពិធីនេះសម្ិញដើម្បីដាក់ឲ្យប្រើប្រាស់ក្រោមវត្តមានរបស់លោកនាយករដ្ឋមន្ត្រីនៃប្រទេសទាំងពីរភ្នំពេញប៉ុស្តិ៍បានដកស្រង់ប្រសាសន៍របស់លោកនាយករដ្ឋមន្ត្រីថាច្រកអន្តរជាតិរវាងកម្ពុជានិងឡាវនេះនឹងក្លាយទៅជាតំបន់សក្តានុពលពាណិជ្ជកម្មថ្មីរវាងប្រទេសទាំងពីរក្រៅពីដើរតួនាទីពាណិជ្ជកម្មហើយច្រកអន្តរជាតិមួយនេះនឹងដើរតួលើកកម្ពស់នៅលំហូរភ្ញៀវទេសចរអន្តរជាតិនិងការផ្លាស់ប្តូរផលិតផលកសិកម្មរវាងប្រទេសទាំងពីរផងដែរក្នុងប្រធានបទដដែលនេះរដ្ឋសម័យកម្ពុជាបានចាប់អារម្មណ៍ទៅលើការអនុញ្ញាតឲ្យប្រទេសឡាវប្រើប្រាស់កំពង់ផែនិងផ្លូវគោករបស់កម្ពុជាកាសែតបានដាក់ចំណងជើងពីរជួរធំជាងគេលើទំព័រមុខថានាយករដ្ឋមន្ត្រីកម្ពុជាប្រកាសអនុញ្ញាតឲ្យឡាវប្រើប្រាស់កំពង់ផែនិងផ្លូវគោករបស់កម្ពុជាអមជាមួយរូបភាពលោកនាយករដ្ឋមន្ត្រីនៃប្រទេសទាំងពីរចាប់រលាក់ដៃគ្នានៅទីស្នាក់ការត្រួតពិនិត្យច្រកអន្តរជាតិកាសែតបានរាយការណ៍ថាលោកនាយករដ្ឋមន្ត្រីហ៊ុនសែនបានប្រកាសឲ្យភាគីឡាវប្រើប្រាស់ផ្លូវគោកនិងផ្លូវទឹករួមទាំងកំពង់ផែទន្លេមេគង្គនិងកំពង់ផែសមុទ្រកម្ពុជាដើម្បីសម្រួលដល់ការដឹកជញ្ជូនរបស់ប្រទេសឡាវដែលជាប្រទេសពុំមានសមុទ្ររដ្ឋសម័យកម្ពុជាបានចំណាយទំព័រទី2របស់ខ្លួនទាំងអស់ដើម្បីឧទ្ទិសទៅដល់រឿងនេះរដ្ឋសម័យកម្ពុជាបានបន្តសំណេរទៀតថាការអនុញ្ញាតនេះគឺជាគោលនយោបាយអនុគ្រោះយ៉ាងធំធេងរបស់កម្ពុជាចំពោះប្រទេសដែលជាភូមិផងរបងជាមួយគ្នាការប្រកាសផ្តល់កំពង់ផែនិងផ្លូវគមនាគមន៍របស់កម្ពុជាទៅកាន់ប្រទេសឡាវនេះគឺខណៈដែលប្រទេសឡាវតែងតែពឹងពាក់វៀតណាមឬក៏ប្រទេសថៃដើម្បីនាំចេញទំនិញរបស់ខ្លួនទៅក្រៅប្រទេសដែលឯកផ្នែកថៃវិញរឿងធំជាងគេនោះគឺតំណាងរាស្ត្រប្រជាឆាំងស្នើឲ្យក្រសួងធម្មការចេញអត្តសញ្ញាណប័ណ្ណដល់ព្រះសង្ឃដើម្បីបោះឆ្នោតអមជាមួយរូបភាពលោកយ៉ែមបញ្ញរិទ្ធនិងលោកហឹមឆែនដែលជារដ្ឋមន្ត្រីក្រសួងធម្មការនិងសាសនានៅសភាកាលពីថ្ងៃម្សិលមិញកាសែតបានរាយការណ៍ថាគណៈកម្មការទី7របស់រដ្ឋសភាបានស្នើឲ្យរដ្ឋមន្ត្រីក្រសួងធម្មការនិងសាសនាពិនិត្យលទ្ធភាពរៀបចំឲ្យព្រះសង្ឃធ្វើអត្តសញ្ញាណប័ណ្ណចូលរួមការបោះឆ្នោតនិងបោះឆ្នោតបានដូចជាប្រជាពលរដ្ឋសាមញ្ញផងដែរបន្ទាប់ពីការទៀមទាការពីទីតាំងវិជាស្ថានពុទ្ធសាសនាបណ្ឌិតទទួលបានជោគជ័យមកកាសែតបានសម្ភាសន៍លោកយ៉ែមបញ្ញរិទ្ធប្រធានគណៈកម្មការទី7ដែលបានកោះហៅរដ្ឋមន្ត្រីឲ្យចូលបំភ្លឺនេះគឺដើម្បីពិភាក្សាទៅលើបញ្ហា3សំខាន់សំខាន់ដែលរួមមានការវិវត្តទីតាំងការវិវត្តនៃទីតាំងពុទ្ធសាសនាបណ្ឌិតការពង្រីកពុទ្ធកសកលវិទ្យាល័យ
នឹងបញ្ហាប្រាក់ខែនិងប្រាក់ម៉ោងរបស់មន្ត្រីសង្ឃនៅពុទ្ធិកសិក្សាក្រោយជំនួបបំភ្លឺនៅមុខគណៈកម្មការទី7អរិយៈពេលប្រមាណជាង2ម៉ោងរដ្ឋមន្ត្រីក្រសួងធម្មការនិងសាសនាដែលទៅចូលកាន់តំណែងកាលពីអំឡុងខែមេសាឆ្នាំ2006បានថ្លែងប្រាប់អ្នកសារព័ត៌មានថាការជជែកដេញដោលរវាងក្រុមការងារទាំងពីរគឺមានការយោគយល់គ្នាជាច្រើនហើយក្រសួងធម្មការបានបង្ហាញរបាយការណ៍និងការដោះស្រាយបញ្ហាដែលនៅសេសសល់ជាបណ្ដាបណ្ដា យ៉ាងណាក៏ដោយក្រសួងធម្មការនិងសាសនាបានលើកឡើងថាក្រសួងមានវិធានការអស់ហើយដែលលោកយ៉ាងបញ្ជាក់ថាជាលទ្ធផលនៃចំនួននេះគឺលោកទទួលយកនៅការបកស្រាយពីលទ្ធផលការងារនិងបញ្ហាប្រឈមរបស់ក្រុមការងារនៃក្រសួងធម្មការនិងសាសនានៅក្នុងកាលៈទេសៈដែលកំពុងដោះស្រាយបញ្ហាទាំងនេះទន្ទឹមនឹងនេះដែលកម្ពុជាដេលីក៏ចាប់អារម្មណ៍ទៅលើការសួរនៃគណៈកម្មការទី7ទៅកាន់ក្រសួងធម្មការផងដែរ អមជាមួយរូបភាពលោកខឹមឆែមរដ្ឋមន្ត្រីក្រសួងធម្មការដែលចូលឆ្លើយបំភ្លឺនៅរដ្ឋសភាកាលពីថ្ងៃមិញកាសែតបានដាក់ចំណងជើងថារដ្ឋមន្ត្រីក្រសួងធម្មការត្រូវបានគណៈកម្មការនៃរដ្ឋសភាហៅទៅបំភ្លឺកាសែតបានរាយការណ៍ថារដ្ឋមន្ត្រីក្រសួងធម្មការនិងសាសនាត្រូវបានសាកសួរដោយគណៈកម្មការទី7របស់រដ្ឋសភាពាក់ព័ន្ធនឹងការកាត់ខំប្រឹងប្រែងដើម្បីលើកកម្ពស់ព្រះពុទ្ធសាសនានៅក្នុងប្រទេសនិងកង្វល់ផ្សេងៗមួយចំ
ពីការប្រកួតវល់ខាប់គឺមានចំនួន32ហើយសរុបពេលវល់ខាប់របស់ព្រះសង្ឃខេមរៈដេលីក៏បានបង្ហើបទៀតថាលោកយ៉ែមបញ្ញរិទ្ធក៏គ្រូនឹងក៏ហៅរដ្ឋមន្ត្រីក្រសួងវប្បធម៌និងវិចិត្រសិល្បៈលោកស្រីភឿងសកុណាមកបំភ្លឺនៅក្នុងអំឡុងពេលកិច្ចប្រជុំលើកក្រោយរបស់គណៈកម្មការទី7ផងដែរ ថ្ងៃទី10ខែកក្កដាឆ្នាំ2017នេះមានរយៈពេល6ខែហើយដែលលោកបណ្ឌិតកែមលីអ្នកវិភាគល្បីឈ្មោះត្រូវបានគេបាញ់សម្លាប់6ខែហើយយុតិធធលើឃាតកម្មដែលមានការចាប់អារម្មណ៍ពីមតិជាតិនិងអន្តរជាតិនេះតុលាការមិនទាន់កាត់ក្តីទេប៉ុន្តែបន្ទាប់ពីលោកកែមលីបានស្លាប់មានអ្នកកសែតពលរដ្ឋខ្លះត្អូញត្អែថាបានបាត់ប្រភពព័ត៌មានដ៏សំខាន់មួយតទៅនេះសូមអញ្ជើញស្ដាប់បទយកការរបស់អឹមរ៉ាវិន រយៈពេល6ខែហើយដែលអ្នកវិភាគល្បីឈ្មោះនៅកម្ពុជាលោកបណ្ឌិតកែមលីត្រូវបានឃាតកបាញ់សម្លាប់កើតមកដល់ថ្ងៃទី10មករាឆ្នាំ2017នេះរយៈពេល6ខែមកនេះទំនងមហាជននិងក្រុមគ្រួសាររបស់លោកកំពុងរងចាំយុតិធធម៌យ៉ាងអន្តរសាពីសមាជិកលើកពីនេះមរណភាពរបស់អ្នកវិភាគដែលពលរដ្ឋនិយាយថាបានធ្វើការវិភាគចំចំលើបញ្ហារបស់ពលរដ្ឋកំពុងជួបប្រទះវិភាគងាយស្រួលស្ដាប់ងាយស្រួលយល់រូបនេះគឺជាការបាត់បង់ធនធានមនុស្សសំខាន
ลูกไมค์จัทธารัณย์เนี่ยกระสายกระมายมันเนี่ยในบ้านจุกสมเพียรลูกบันเด็ดกายเลยจิกะบัดบองประพุกปอร์มีนมวยระบบปุกเกสำหรับเยเนสซาปอร์มีนคือบัดบองประพุกเราสำคัญมวยกวดลูกไมค์จัทธารัณย์เนี่ยกระสายกระมายมันเนี่ยในบ้านจุกสมเพียรลูกบันเด็ดกายเลยจิยงยวกลูกบ้านในเยธาบันต่อไปลูกกายเลยจะบ้านเคียตะเกาะบ้านสำหรับเมกลูกปีบะสไวดอกกาวิพีปีปัญหาสังกุ้ม ปีเนี่ยวิพีเซ็งเซ็งปัญหานี้มันแมนถ้าการบุชีกมีเนี่ยวิพีกลายเป็นโลกมันเด็ดกลายเป็นอะไรอยู่ตีก็เป็นได้เนี่ยวิพีคลาสมันเพี้ยนเฟื่ออาถรรพ์ที่ใบเรือจำในโทรศัพท์ได้เนี่ยกระสายจังดังการรีโมทอฟฟิศนาเรื่องยังจังวิพีปุ๊บยังเตะตะกอดฟังด่าแล้วเตะตะเตะนึกใบเนี่ยไอ้บ้านบ้านมันเมียนเนี่ยเขามันมุ้ยที่มันดังตาคลาสเลยก็กดมันจังในใจเลยก็ยังไม่ที่ยังอดดังนะแต่พี่เจ้าหนุ่มปะแมนพี่มุ้นก็นับยังเตะตะปุ๊บ บันดังอ่ะโอเคเรื่องนี้บ่งมันเด็ดแกมไรก็ได้ขมันบานอะไรนั่งยืนเตะแต่ตึ๊บตึ๊บกระทั่งยำหลวบวลเตะเตะเนี่ยพี่คลาทั้งยำหลวบวลยังยืนบ่าได้สำหรับเนี่ยกระสายรูปนี้หรือปีอากาศเกิดยาเรียเตะฉลอยรอสมนุระบกอดเหนือกรุ๊ปเปเวลีเนี่ยกระสายตุลสาเปนาโลกแกมไรเลือกเปนุฉลอยเพลียมหรือก่อนนัดจูเปนาโลกแกมไรยืนเปิ่มจูบเหนือเปนึงนุ โลกการเลยคือจิตประพุปอร์มีนได้อาจชื่อเจาะพองในสำหรับโลกไม่ติดทราโลกบานมีนจุ่มเนื้อโดยชนะโดยซาแต่การในเย่ระบบโลกการเลยมีนการสายชิ้วหายการวิพีระบบโลกเลือกปีปัญหาในการหนึ่งบานปอลอนุสักเตวินอติกรณีมีนไปยาวโดยซาแต่กดบานฟื้นการสายชิ้วฉลาดกดฟื้นระบายการฉลาดกดมือระบายการเกย์ฉลาดให้จังกดมือเคยปีจำนวนฝักคาดในการอนุวัตบ่รถทัพอีบาจังกดเกย์ฉลาดกดเย่ให้กดเอาจี อนุสาเรื่องสังคมโดยเฉพาะปะปอได้สามประเด็นเสร็จก็จะยังเติร์กกดฝึกการศึกษาเปลี่ยนนั่งกดอัดดังเรื่องให้เรื่องปะปอเรื่องวิสัยศึกษาปีบ้าก็กดซีจิมเรื่องหนึ่งได้โลกไม่จัทธาก็มีอนุสาวรีย์อ๋อชิจราอันจิมวยหนึ่งโลกมันเด็ดกายเลยขนมเนียมจิตประพุปอร์มิ้น
nâng nẹ cả sai nụ đài. Quát chưa vấn đất hay quát chưa nẹ bị phiện ai gửi đệch mũi, quát mần đài bạc cắn. ពេលណាក៏គាត់លើកទូរស័ព្ទពេលណាក៏និយាយហើយបើពេលលោកមនិតកែមលីត្រូវបានគេទៅកោបបាញ់សម្លាប់ទាំងថ្ងៃនៅចំពោះមុខកាមេរ៉ាសវត្ថិភាពនិងក្នុងបងមនុស្សនៅក្នុងហាងលក់ទំនិញមួយស្ថិតក្នុងស្ថានីយ៍ចាក់សាំងកាលតិចត្រង់ស្តុបបកគោកណ្ដាលទីក្រុងភ្នំពេញមនុស្សជាច្រើនម៉ឺននាក់បានចូលរួមពិធីបុណ្យនិងបង្ហាញសពរបស់លោកទៅកាន់ស្រុកកំណើតក្នុងខេត្តតាកែវពលរដ្ឋម្នាក់ដែលបានចូលរួមពិធីបុណ្យសពរបស់លោ
lực lãng bị côn bầm nạch, côn nằm lại để lục cảm lấy bản thư mộc thả. Nhóm cơ thà, ta xa lập bọc quát, vì bác phó đồn chất nhóm hai nhóm cơ thà quát chứa chế bộ côn là miền nằm lại. Hai quát chứa bản đất đài, bản đất trang cầm lất, bản đất trang kê chứa mũ hay. Nhóm bệnh chất chứa mùi năng ở vay đề quát thư, nông niêm là quát chứa chết khám máy hay năng bật tế khám máy hoàn đài. Nông niêm nhóm dư vật chốn, nhóm cơ thà, nhóm riêng bàn bị quát chứa rán. ជាមួយនឹងអ្វីដែលជាស្តីពិតហើយនឹងមិនអ្វីដែលមិនបំផ្លាញជាតិសំណុំរឿងគិតកម្មលើលោកបណ្ឌិតកែមលីដែលជាចំណាប់អារម្មណ៍របស់មតិអន្តរជាតិផងនោះសមាជិកបានចាប់ជន់សង្ស័យជាគិតកម្មម្នាក់ភ្លាមៗកាលពីថ្ងៃទី10កក្កដាឆ្នាំ2016នោះហើយបានបញ្ជូនសំណុំរឿងនេះទៅតុលាការតុលាការកាលពីថ្ងៃទី23បីធ្នូឆ្នាំ2016ក៏បានចេញលិខិតបញ្ជាក់ពីការបញ្ចប់ការស៊ើបសួរលើសំណុំរឿងនេះ ពលរដ្ឋជាច្រើននិងក្រុមគ្រួសាររងចាំយុតិធធពិសេសពួកគេចង់ឃើញការបង្ហាញវីដេអូកាមេរ៉ាដែលនៅកន្លែងឃាតកម្មលោកកឹមសុខអ្នកវិភាគនយោបាយម្នាក់ដែលបានលេចមុខបន្ទាប់ពីលោកមនិតកែមលីបានស្លាប់ទៅនោះលោកបាននិយាយថាមរណភាពរបស់លោកមនិតកែមលីគឺពិតជាការបាត់បង់ប្រភពព័ត៌មានមួយដ៏សំខាន់សម្រាប់ពលរដ្ឋពិសេសគឺគំនិត សម្រាប់ការពិចារណាដល់យុវជនវិញអញ្ចឹងមែនបាត់គាត់មួយជាការបាត់ប្រព័ន្ធព័ត៌មានមួយសម្រាប់យុវជនពីព្រោះគាត់មិនមែនតែគាត់ម្នាក់ឯងទេគាត់មានក្រុមការងាររបស់គាត់ស្រាវជ្រាវហើយវិនិច្ឆ័យផ្ដល់គំនិតលើបញ្ហានយោបាយថ្មីៗនឹងទាន់ពេលហើយដូច្នេះហើយបាត់គាត់មួយគឺជាការបាត់បង់ធំមួយមែនប៉ុន្តែសម្រាប់ខ្ញុំគឺថាអញ្ចឹងការបាត់បង់គាត់កុំឲ្យវាមាន គេហៅថារបបនៃការបាត់បង់ដោយបាក់ស្មារតីសូមឲ្យការបាត់បង់គាត់នឹងយកមកពិចារណានិងពង្រឹងសកម្មភាពសន្តិសុខស្មារតីនៃការផ្ដល់ព័ត៌មានទៅឲ្យពលរដ្ឋទៅវិញតាមរយៈអ្នកដែលនៅនេះធ្វើសកម្មភាពផ្ទាល់រួមគ្នាធ្វើសកម្មភាពហើយហ៊ានលើយាយដោយគាត់ផ្ដល់ព័ត៌មានដល់ប្រជារាស្ត្រទាំងការវិភាកដែលគាត់ធ្លាប់បានផ្ដល់គំនិត ហើយនឹងជាជំហរនយោបាយជាតិដែលគាត់ធ្លាប់បានជួយពង្រឹងអញ្ចឹងផ្ដល់ទៅឲ្យយុវជនតាមរបបនៃអ្វីដែលគាត់បានណែនាំអញ្ចឹងទៅគាត់បានបង្ហាត់បង្រៀនអញ្ចឹងទៅលោកកឹមសុខជាអ្នកវិភាគជាងថ្មីមួយរូបដែលមានបរិបទមួយចំនួនបានឲ្យតម្លៃលោកថាជាលោកបណ្ឌិតកែមលីទី2មែនទែនទៅលោកកឹមសុខខ្លួនឯងក៏មិនហ៊ានទទួលយកការលើកឡើងរបស់បរិបទបែបនោះដែរលោកបាននិយាយថានៅកម្ពុជាមានអ្នកចេះដឹងច្រើនក៏ប៉ុន្តែ ការហ៊ានយាយពីបញ្ហាសង្គមការហ៊ានធ្វើជាប្រភពព័ត៌មាននៅអ្នកកសែតដើម្បីការរីចម្រើនរបស់ប្រទេសជាតិគឺអាស្រ័យលើឆន្ទៈនិងការសម្រេចចិត្តរបស់បុគ្គលម្នាក់ៗសម្រាប់លោកកឹមសុខចង់ត្រឹមធ្វើជាបុគ្គលនិយាយការពារការពិតតែប៉ុណ្ណោះដំណើរប្រវត្តិសាស្ត្រក៏ដោយរឿងជាក់ស្ដែងក្នុងសង្គមក៏ដោយបើរឿងនោះវាជាការពិតយើងត្រូវការពារស្មារតីរួមជាតិនឹងយើងកុំបំលែង ហើយយើងកុំបំផ្វាន់ហើយកុំប្រឌិតរឿងបន្ថែមដែលធ្វើឲ្យមានការបែកបាក់ជាតិលោកម៉ៃចត្រាដែលធ្វើជាអ្នកកសែតច្រើនឆ្នាំមកហើយលោកសំណងពរឲ្យបញ្ញវន្តបណ្ឌិតនៅក្នុងសង្គមខ្មែរហ៊ានចេញមុខផ្ដល់បទវិភាកផ្ដល់ចំណេះដឹងដល់ពលរដ្ឋនិយាយសម្រាប់អ្នកកសែតគឺផ្ដល់ប្រភពព័ត៌មានដល់អ្នកកសែតដើម្បីផ្សព្វផ្សាយបន្តប្រទេសមួយបើសិនជាអ្នកចេះគាត់គុំគ្នាក្នុងការបង្ហាញពីចំណុចខ្សោយមួ
ដែលមានចំណេះដឹងទីទៀងបានយល់ផងនៅពេលដែលយុតិធម៌មិនទាន់បានបង្ហាញថាយ៉ាងណានោះមានការលើកឡើងខ្លះថាការសម្លាប់លោកបណ្ឌិតកែមលីជាចេតនាមួយនៅក្នុងការបំបិតសេរីភាពបញ្ចេញមតិនៃកម្ពុជាបំបាក់ស្មារតីអ្នកហ៊ានយាយចំចំ ស្ដាប់កម្មវិធីព័ត៌មានរបស់វិទ្យុបារាំង RFI ពេលព្រឹកពីម៉ោង 7:00 ដល់ម៉ោង 8:00 ពីម៉ោង 10:00 កន្លះដល់ម៉ោង 11:00 ថ្ងៃរសៀលពីម៉ោង 1:00 ដល់ម៉ោង 2:00 រសៀលនិងពីម៉ោង 4:00 កន្លះដល់ម៉ោង 5:00 និងពេលយប់ពីម៉ោង 7:00ដល់ម៉ោង 8:00 លោក
លោកនៅស្ដាប់ជាទីមេត្រីកម្មវិធីព័ត៌មានរយៈពេល 1 ម៉ោងរបស់វិទ្យុបារាំងអន្តរជាតិ RFI នៅព្រឹកនេះបានឈានដល់ទីបញ្ចប់ហើយសូមលោកនាងរងចាំស្ដាប់កម្មវិធីព័ត៌មានខ្លីទាន់ហេតុការណ៍របស់យើងរយៈពេល 1 ម៉ោងម្ដងមួយម៉ោងម្ដងចាប់ពីម៉ោង 8 និង 30នាទីព្រឹកតទៅហើយបន្តពីនេះគឺជានាទីព័ត៌មានភាសាបារាំងរយៈពេល 10 នាទីវិទ្យុបារាំងអន្តរជាតិសូមថ្លែងអំណរគុណចំពោះភក្តីភាពរបស់លោកអ្នកដែលតែងគាំទ្រ